រដ្ឋបាលលោក Biden បានប្រកាសកញ្ចប់ជំនួយយោធាថ្មីសម្រាប់អ៊ុយក្រែនក្នុងទំហំទឹកប្រាក់ 2.6 លានដុល្លារដែលក្នុងនោះរួមបញ្ចូលទាំងគ្រាប់រំសេវបន្ថែមសម្រាប់ប្រព័ន្ធកំភ្លើងធំចល័ត HIMARS និងប្រព័ន្ធការពារដែនអាកាស Patriot ផងដែរនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិនៅទីក្រុង Washington កាលពីថ្ងៃអង្គារទី4ខែមេសាលើពីនេះរដ្ឋបាលលោក Biden នឹងចំណាយប្រាក់2.1លានដុល្លារពីមូលនិធិជំនួយសន្តិសុខអ៊ុយក្រែនហៅកាត់ថា USAID ដើម្បីទិញខែលការពារដែនអាកាសបន្ថែមក៏ដូចជាកាំភ្លើងធំនិងគ្រាប់រំសេវរថក្រោះប្រព័ន្ធកាំភ្លើងត្បាល់គ្រាប់រ៉ុកកែតនិងប្រព័ន្ធប្រឆាំងរថពាសដែរសម្រាប់ទីក្រុងគៀវផងដែរយោងតាមសេចក្តីប្រកាសព័ត៌មានខាងលើបានឲ្យដឹងថាថ្ងៃនេះក្រសួងការពារជាតិសូមប្រកាសជំនួយផ្នែកសន្តិសុខថ្មីដ៏សំខាន់សម្រាប់ប្រទេសអ៊ុយក្រែននេះរួមបញ្ចូលទាំងគ្រាប់រំសេវជាច្រើនទៀតសម្រាប់ HIMARS ដែលផ្ដល់ដោយសហរដ្ឋអាមេរិកឧបករណ៍ស្ទាក់ចាប់ដែនអាកាសនិងគ្រាប់កាំភ្លើងធំដែលអ៊ុយក្រែនកំពុងប្រើប្រាស់ដើម្បីការពារខ្លួនក៏ដូចជាប្រព័ន្ធប្រឆាំងរថពាសដែកអាវុធធុនតូចយានដឹកជញ្ជូនឧបករណ៍ធុនធ្ងន់និងជំនួយថែទាំចាំបាច់ក្នុងការពង្រឹងសមត្ថភាពកងទ័ពអ៊ុយក្រែននៅលើសមរភូមិដែលមានតម្លៃរហូតដល់500លានដុល្លារអ៊ុយក្រែនក៏នឹងទទួលបានសម្ភារវុធសម្រាប់ប្រព័ន្ធមីស៊ីលបាញ់ពីដីទៅអាកាសកម្រិតខ្ពស់ NASAMS រ៉ាដាឃ្លាំមើលដែនអាកាសចំនួន3ប្រព័ន្ធរ៉ុកកែតដឹកនាំដោយឡាស៊ែរចល័ត CUAS ចំនួន10និងប្រព័ន្ធកាំភ្លើងប្រឆាំងយន្តហោះគ្មានមនុស្សបើក30មីលីម៉ែត្រចំនួន9ទៀតផងលើពីនេះសហរដ្ឋអាមេរិកនឹងផ្ដល់ឲ្យអ៊ុយក្រែននៅឡានដឹកប្រេងចំនួន69គ្រឿងនិងធុងប្រេងចំនួន105ធុងរថពាសដែកចំនួន18គ្រឿងដើម្បីសង្គ្រោះឧបករណ៍ប្រព័ន្ធធ្វើស្ពានពាសដែកចល័តនិងអាវុធធុនតូចចំនួន3600គ្រឿងរួមជាមួយនឹងគ្រាប់រំសេវអាវុធធុនតូចជា23លានគ្រាប់